ជំរាបសួរអ្នកទាំងអស់គ្នាជាទីនឹករលឹកស្វែងរកបានអ្នកទាំងអស់សុខសប្បាយជាទេសេចក្តីសុខតាមផ្លូវចិត្តរបស់អ្នកទាំងអស់គ្នានោះអាចការមានកម្រិតប៉ុណ្ណាវាអាស្រ័យតតើអ្នកទាំងអស់គ្នាទម្លាក់អានអស់ប៉ុណ្ណានោះឯងពាក្យថាអានក្នុងទីនេះគឺសំដៅទៅលើគ្រួសារអានប្រសម្បត្តិអានយាសំណាមអានអំណាចអានអញ្ចឹងរឿងនេះគឺសំដៅខ្លាំងណាស់ដល់អ្នកទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាទទួលបានសេចក្តីសុខនោះគឺអ្នកទាំងអស់គ្នាត្រូវទម្លាក់ព្យាយាមទម្លាក់អានអរគុណច្រើនអ្នកអរគុណជាពិសេសដល់ឱកាសនេះខ្ញុំចង់ជម្រាបឱកាសក្នុងការអរគុណចំពោះបងប្អូននិងប្រិយមិត្តទាំងអស់ដែលបានជួយចែករំលែកនឹងសារវីដេអូនេះជាចំណេះដឹងដល់សាធារណជនលោកឯងពីព្រោះសង្គមជាតិមួយដែលយើងបានទទួលគ្នាការពីអតីតកាលអញ្ចឹងឯនេះចំណានទៅបានមួយគឺពឹងផ្អែកទៅលើម្នាក់ៗនោះគឺមានចំណេះដឹងដូច្នេះដើម្បីជួយកម្ពុជារីកចម្រើនទៅខាងមុខនោះអ្នកអរគុណម្នាក់ៗអ្នកទាំងអស់គ្នាទៅចូលរួមក្នុងការកសាងសមត្ថភាពដើម្បីកំណត់នៅក្នុងជីវភាពរបស់អ្នកនាងម្នាក់ៗក៏ដូចជាសង្គមជាតិជាផងដែរដែរអូអូជាទីស្លាយរបស់អានបងប្អូននៅធ្វើជីវកម្មចែកការកន្លងមកខែឬក៏ទៅធ្វើជីវកម្មថ្មីឬក៏មានកំណត់ក្នុងការធ្វើជីវកម្មខ្សែវីដេអូជាច្រើនដែលយើងបានផលិតទាំងនោះនោះដល់ពេលយកចិត្តទុកដាក់តាក់ទងជាមួយនឹងខ្សែវីដេអូដែលនិយាយអំពីរឿងតាក់ទងជាមួយនឹងគុណសម្បត្តិគុណលក្ខណៈរបស់បុគ្គលិកកន្លងអូតើតើអ្នកអរគុណមានជួបការឬក៏វិធីសាស្ត្របែបណាក្នុងការរក្សាបុគ្គលិកថាស្ថិតនៅក្នុងក្រុមហ៊ុនអ្នកអរគុណដែរថ្ងៃនេះខ្ញុំនឹងបន្ថែមចំណុចមួយទៀតគឺតកតងគ្នាជាមួយនឹងថាតើអ្នកអរគុណជាអាជីវកម្មជាម្ចាស់អាជីវកម្មនោះគួរតែមានគុណសម្បត្តិគុណលក្ខណៈបែបណាដើម្បីអ្នកអរគុណខ្លះទៅជាអាជីវកម្មមួយដ៏ល្អដែលជាជំរុញសម្រាប់មនុស្សជាតិទាំងមូលនៅក្នុងកម្ពុជារបស់យើងនេះជាពិសេសនៅឡើយដូច្នេះយើងនឹងពិភាក្សាចំនួន12ចំណុចនៅក្នុងសារវីដេអូនេះប៉ុន្តែដោយសារតែចំនួនមានចំនួនច្រើនយើងនឹងចែកជាពីរផ្នែកឬក៏ពីរចំណែកទៅឯងយើងនឹងជ្រើសរើស6ចំណែកដំបូងដើម្បីមកសិក្សាទាំងអស់គ្នាដូច្នេះគុណសម្បត្តិគុណលក្ខណៈទី1ដែលជាជំរកដ៏ប្រសើរសម្រាប់បុគ្គលិកឬក៏យុវជនឯងគឺតកតជាមួយការតក្រុមហ៊ុនឯងគ្នាមានអ្នកដឹកនាំឬក៏ភាពជាអ្នកដឹកនាំប្រកបតដោយសុភៈវិនិច្ឆ័យឬក៏ប្រកបតដោយវិចារណញ្ញាណទេរឿងនេះគឺសំខាន់ណាស់នៅក្នុងវិស័យអង្គការយើងនិយាយពីរឿង self awareness គឺមនុស្សស្គាល់ខ្លួនឯងច្បាស់ហើយនិង social awareness គឺមនុស្សស្គាល់អ្នកដទៃឬក៏ទទួលសង្គមច្បាស់និងចំណុចទី3គឺតទៅជាមួយនឹង self management គឺចេះគ្រប់គ្រងខ្លួនឯងហើយនិងចំណុចចុងក្រោយគឺតទៅជាមួយនឹង relationship management ដែរពីតស្គាល់ច្បាស់អ្នកដទៃខ្លួនឯងនេះគឺស្គាល់នឹងសម្ដីខ្លួនឯងស្គាល់ជាមួយនឹងទង្វើតាមផ្លូវការរបស់ខ្លួនឯងនិងស្គាល់ច្បាស់អំពីចិត្តរបស់ខ្លួនឯងនោះអត្តន័យនេះមិនតែអ្នកគ្រូក៏គិតស្គាល់ច្បាស់នៅក្នុងទង្វើរបស់ខ្លួនឯងអញ្ចឹងមានអ្នកនាំដែលប្រកបតាមសក្តានុពលវិចារណញាណពិតជាមានអំណាចខ្លាំងណាស់នៅក្នុងការធ្វើអាជីវកម្មឬក៏នៅក្នុងជំនាញរបស់អ្នកនោះពីព្រោះតែពួកគេអាចតម្លៃខ្ពស់ពួកគេអាចតម្លៃខ្លាំងពួកគេអាចតម្លៃទៅលើសច្ចរិតធម៌ភាពទៀងត្រង់ភាពត្រឹមត្រូវភាពប្រកបជាការសហការគ្នាជាបន្តៀបខ្លួនដើម្បីរៀននៅអ្វីៗក៏បែបណានោះជាពិសេសពួកគេនឹងទឹកចិត្តទៅលើបុគ្គលិករបស់ពួកគេនោះឯងដើម្បីឲ្យពួកគេបុគ្គលិកពួកគេមួយនោះអាចទទួលបាននូវភាពជាអ្នកដឹកនាំផងដែរនោះឯងជាពិសេសពួកគេបាក់បែកដងចំហដើម្បីឲ្យបុគ្គលិកទាំងអស់នោះឯងពួកគេអាចប្រសើរតទៅគ្នាដើម្បីទៅចេញពីបញ្ហាដោះស្រាយបញ្ហាហើយរួមរស់ជាមួយគ្នាដល់ភាពសុខដុមរមនានោះឯង
ដូច្នេះខ្ញុំនៅតែទទូចបណ្ដាថាសូមឲ្យមេដឹកនាំទាំងអស់បាក់ចិត្តបាក់កាយគឺសម្រាប់ជាជំរុំមួយដ៏ល្អសម្រាប់បុគ្គលិកទាំងអស់ដែលស្ថិតនៅក្រោមអំណាចរបស់អ្នកនរគ្នាបែរគុណសម្បត្តិទី2គឺតើតើជាមួយនឹងភាពរហ័សរហួនភាពបត់បែនឬក៏ស្ថិរភាពនៅក្នុងអាជីវកម្មអ្នកនរគ្នាបែរភាពថារហ័សរហួនអ្នកនរគ្នាដឹងហើយអាជីវកម្មមួយគឺត្រូវការមានដឹកនាំវិជ្ជាជីវៈដើម្បីឆ្លើយតបជាមួយនឹងការបំរែបំរួលនៃបញ្ហានៅក្នុងសង្គមសេដ្ឋកិច្ចនយោបាយរបស់ឯងដូច្នេះថាតើក្រុមហ៊ុនអ្នកនរគ្នាមានសមត្ថភាពប៉ុណ្ណាដើម្បីឆ្លើយតបជាមួយនឹងការបំរែបំរួលភាពស្រមទៅក្នុងទីផ្សារនយោបាយសេដ្ឋកិច្ចបរិស្ថានហើយនឹងកត្តាផ្សេងៗទៀតរបស់ឯងប្រសិនបើអ្នកនរគ្នាឆ្លើយតបបានកាន់តែរហ័សអ្នកនរគ្នាអាចcontrol អ្នកនរគ្នាអាចមាននេះទៅលើប្រតិការទាំងអស់នោះដើម្បីទទួលបានឱកាសក្នុងការធ្វើអាជីវកម្មរបស់គ្នានោះដែលជាសមិទ្ធផលដែលបានមកពីការគ្រប់គ្រងនោះឯងអាចពាក្យថាស្ថិរភាពរឿងនេះគឺដើរតួនាទីសំខាន់ណាស់ពាក្យស្ថិរភាពនៅក្នុងទីនេះគឺតើតើជាមួយថាតើអ្នកនរគ្នាអាចគ្រប់គ្រងអ្នកនរគ្នាអាចជាកោចំពោះប្រតិការដែលបានកើតឡើងដែលមានអធិបុលអាកទៅលើក្រុមហ៊ុនអ្នកនរគ្នាអាចគ្រប់គ្រងបានគោលនយោបាយយុទ្ធសាស្ត្រហេដ្ឋារចនាសម្ព័ន្ធឬក៏រូទីនដែលជាទម្លាប់ដែលអ្នកគ្នាប្រព្រឹត្តនៅក្នុងគ្រប់ហ្នឹងគោលបំណងកាត់ឡើងដើម្បីគ្រប់តំដប់ឬក៏ដើម្បីremove អ្វីមួយភាពមិនប្រកបវិជ្ជាជីវៈអញ្ចឹងហើយអ្នកគ្នាត្រូវធានាថាក្រុមហ៊ុនអ្នកគ្នានោះឯងគឺធានាលើការប្រតិបត្តិការប្រកបទៅដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជារៀងរាល់ថ្ងៃនោះឯងចំណុចទី3គឺថាតើគ្នាជាមួយនឹងថាតើក្រុមហ៊ុនអ្នកគ្នានឹងបានផ្តល់ឱកាសស្មើស្មើគ្នាឡើងទេសម្រាប់បុគ្គលនីមួយនីមួយបែរដូចអ្នកគ្នាបានដឹងអញ្ចឹងថាបុគ្គលនីមួយនីមួយដែលចូលរួមដាក់ចិត្តដាក់កាយនៅក្នុងក្រុមហ៊ុនអ្នកគ្នានោះពួកគេក៏មានគោលបំណងក្នុងការរៀនសូត្រនៅរបស់ថ្មីថ្មីនោះចង់រួមចូលចង់ចូលរួមចំណែកនៅក្នុងគម្រោងថ្មីនៅក្នុងសកម្មភាពថ្មីចូលរួមក្នុងការដឹកនាំដឹកនាំគម្រោងដឹកនាំអាជីវកម្មចង់ឡើងឋានៈជាមេដឹកនាំជាថ្នាក់ដឹកនាំជានាយកឬក៏នាយកប្រតិបត្តិរបស់ឯងជាពិសេសទៀតពួកគេចង់រៀនអ្វីដែលផ្លែកៗដែលជាឱកាសក្នុងការកសាងសមត្ថភាពរបស់ពួកគេដែរចំណុចទី4គឺតើតើគ្នាជាមួយនឹងការចូលរួមរបស់ក្រុមហ៊ុនដូចនៅអ្នកនេះបានដឹងចឹងការគ្រប់គ្រងការលើកទឹកចិត្តពីក្រុមហ៊ុនពិតជាមានតម្លៃណាស់សម្រាប់បុគ្គលនីមួយៗនោះឯងបុគ្គលចង់ឃើញការចូលរួមក្រុមហ៊ុនក្នុងការបង្កើតបទពិសោធន៍នៃការចែករំលែកជួយគ្នាទៅវិញទៅមកនោះមិនមែនចូលរួមនៅក្នុងការនិយាយតាមគ្នាមិនមែនចូលរួមក៏គាំទ្រនៅក្នុងពួកអញពួកអ្នកឬក៏ពួកនេះឬក៏ពួកនោះឡើយចូលរួមគឺដើម្បីទាំងអស់គ្នាទៅវិញកន្លែងខ្លះមានបុគ្គលមួយចំនួនពួកគេមិនអាចចូលរួមបានដោយសារតែពួកគេស្អប់ខ្ពើមនៅវប្បធម៌នៃការឈ្នានីច្រណែនគ្នាទៅវិញទៅមកនោះឯងអញ្ចឹងអាជីវកម្មរបស់គ្នាត្រូវប្រជាប្រជាចំនួននេះធ្វើឲ្យបុគ្គលម្នាក់ល្អមួយចំនួនគឺមិនអាចចូលរួមក្នុងសកម្មភាពទាំងអស់នោះបានដែរនេះគឺជាតម្លៃសំខាន់ខ្លាំងណាស់ឯចំណុចទី5គឺតើតើគ្នាជាមួយនឹងគុណតម្លៃនៃការធ្វើអាជីវកម្មរបស់គ្នានោះតើគេឈ្មោះថា strong core value ហើយជាមួយនឹងវប្បធម៌នៃការសហប្រតិបត្តិការនោះគឺ culture of collaboration របស់ឯងនេះអ្នកគ្នាដឹងហើយវប្បធម៌នៃការចែករំលែកវប្បធម៌នៃការរៀនសូត្រវប្បធម៌នៃការគ្រប់គ្រងវប្បធម៌នៃការអត់ធន់ពិតជាមានតម្លៃខ្លាំងណាស់នៅក្នុងអាជីវកម្មរបស់គ្នានោះឯងប៉ុន្តែចំពោះខបាល់ជំនេះគឺសំដៅទៅអ្វីដែលក្រុមហ៊ុនឬអាជីវកម្មរបស់គ្នាជឿហើយតែដល់គ្នាចង់ឲ្យមនុស្សនៅក្នុងក្រុមហ៊ុនឬក៏នៅក្នុងក្រុមហ៊ុនគឺគ្រប់គ្រងនៅក្នុងអាជីវកម្មរបស់គ្នានោះឯងអញ្ច
ចឹងហើយអ្នកនរអនេះត្រូវយកចិត្តទុកដាក់គ្រប់ភាគីដែលពាក់ព័ន្ធជាពិសេសគឺតទៅជាមួយនឹងបុគ្គលិកអ្នកនរអនេះនោះសរសេរនៅបង្ហាញពីសកម្មភាពថាអ្នកនរអនេះពិតជាឲ្យតម្លៃការយកចិត្តទុកដាក់ទៅលើពួកគេខ្លាំងណាស់ចំណុចទី6គឺតទៅគ្នាជាមួយនៅបរិយាកាសនៃការងារគឺសំខាន់ greater what we call working place environment ហើយដល់ទូនេះទីសំខាន់ណាស់តែបច្ចុប្បន្ននេះខ្ញុំចង់និយាយតាំងពីចំណុចនឹងទោះជាខ្ញុំបាននិយាយពីចំណុចមុនច្រើនហើយក៏ដោយគឺតកតគ្នាជាមួយនឹង social environment គឺតំណែងតំណងរបស់មនុស្សនឹងមនុស្សនិង physical environment តកតជាមួយនឹងសភាពទីកន្លែងមួយដែលជួបថាទីកន្លែងមួយដ៏ល្អនោះអង្គការទីកន្លែងធ្វើការនោះឯងគឺប្រកបដោយភាពរៀនតេដោយការរីករាយដោយការទៅចែកគ្នាដោយបើកចំហមានសភារៈគ្រប់គ្រាន់ដើម្បីធ្វើការងារមានសភារៈគ្រប់គ្រាន់ដើម្បីការពារនៅហានិភ័យផ្សេងផ្សេងគឺមានពេលជួបសម្រាប់គ្រប់គ្រាន់មានឱកាសក្នុងការបញ្ចេញមតិជាពិសេសទៅទៀតមួយឯងដូចខ្ញុំបាននិយាយអញ្ចឹងថាការរីកចម្រើនរបស់បុគ្គលិកលទ្ធភាពរបស់បុគ្គលិកនោះវាតកតជាមួយនឹងតំណែងតំណងវាបុគ្គលិកមួយទៅបុគ្គលិកមួយឯងព្រោះតំណែងតំណងវាបុគ្គលិកមួយបុគ្គលិកមួយពួកគេអាចចែករំលែកនៅមតិផ្ដោតជាមតិគ្នាទៅវិញទៅមកដោះស្រាយបញ្ហាហើយពួកគេអាចធ្វើកិច្ចការផ្សេងៗជាមួយគ្នាដើម្បីចូលរួមក្នុងការពង្រីកអាក្រុមក្នុងការរីកចម្រើនទៅទៀតមួយឯងដូច្នេះខ្ញុំសូមបញ្ចប់ប្រតិឯងហើយខ្ញុំសន្យាថានឹងជ្រើសរើសយក6ចំណុចផ្សេងទៀតដើម្បីមកបញ្ចប់តាមវីដេអូនេះឯងទោះជាចំណុចនេះខ្ញុំគិតថាវាមានតម្លៃប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំសង្ឃឹមថានឹងមានកំហុសកុសឆ្គងយ៉ាងដូចម្តេចបាននោះអ្នកទាំងអស់គ្នានឹងខំតែអភ័យទោសសូមអរគុណអ្នកទាំងអស់គ្នាចំពោះការជួយចិត្តដំណាក់ស្ដាប់តាក់ទោជាមួយនឹងអគុណសម្បត្តិនិងគុណដកណាថាតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យក្រុមហ៊ុនទាំងអស់គ្នាខ្លាំងជាក្រុមហ៊ុនល្អនោះឯងអរគុណណាស់ចំពោះការចូលរួមរបស់គ្នាអរគុណសូមឲ្យអ្នកទាំងអស់គ្នាទទួលបានលើសេចក្តីសុខសុភមង្គលសន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដអរគុណច្រើន